នៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2024សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់ទាំងអស់បានអញ្ជើញទស្សនកិច្ចនៅសាលពិព័រណ៍ប្រវត្តិសាស្ត្រ100ឆ្នាំនៃគណៈបកកុម្មុយនីស្តចិននៅក្នុងរដ្ឋធានីប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនសាលពិព័រណ៍ប្រវត្តិសាស្ត្រ100ឆ្នាំនៃបកកុម្មុយនីស្តចិននេះមានទីតាំងនៅចំណុចផ្លូវប្រសព Vichenes និងដាតុន North Road ក្នុងសង្កាត់ចាវយ៉ាងនៃក្រុងប៉េកាំងប្រទេសចិនដែលស្ថិតនៅជាប់នឹងស្តាតអូឡ িম ពិកបៃតងសាលពិព័រណ៍នេះត្រូវបានគ្រប់គ្រងដោយនាយកដ្ឋានឃោសនាកណ្ដាលនៃបកកុម្មុយនីស្តចិនហើយគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនបានសម្រេចសាងសង់សាលប្រវត្តិសាស្ត្រនេះឡើងដើម្បីបង្ហាញយ៉ាងពេញលេញនៅប្រវត្តិសាស្ត្ររបស់បកកុម្មុយនីស្តចិនបន្ទាប់ពីសម័យលើកទី19នៃបកកុម្មុយនីស្តចិនគម្រោងនេះបានសាងសង់គឺនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2018ហើយត្រូវបញ្ចប់នៅថ្ងៃទី5ខែឧសភាឆ្នាំ2021នៅក្នុងឱកាសនៃការអញ្ជើញទស្សនកិច្ចនោះផងដែរសម្ដេចតេជោបានវាតម្លៃខ្ពស់ចំពោះសមិទ្ធផល100ឆ្នាំដែលថ្នាក់ដឹកនាំកម្ពុជាចិនបានរៀបចំនៅក្នុងសាលពិព័រណ៍នេះដែលពិតជាបានរួមចំណែកយ៉ាងសំខាន់ធ្វើឲ្យចិនសម្រេចបាននៅគោលដៅសហសវត100ឆ្នាំទី1របស់ខ្លួនហើយនឹងឈានទៅបន្តសម្រេចគោលដៅសហសវទី2ប្រែក្លាយចិនទៅជាប្រទេសសង្គមនិយមទំនើបរុងរឿងខ្លាំងក្លាប្រជាធិបតេយ្យវប្បធម៌រុងរឿងនិងសុខដុមរមនានៅឆ្នាំ2049កម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនត្រូវបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី19ខែកក្កដាឆ្នាំ1958នៅថ្ងៃទី8ខែមេសាឆ្នាំ2006ប្រទេសទាំងពីរកម្ពុជាចិនបានដំឡើងទំនាក់ទំនងទ្វេភាគីទៅជាកិច្ចសហប្រតិបត្តិការភាពជាដៃគូគ្រប់ជ្រុងជ្រោយនៅក្នុងដំណើរទស្សនកិច្ចរបស់អាយដាមវិនជាប៉ាវនាយករដ្ឋមន្ត្រីចិនមកកាន់ប្រទេសកម្ពុជាពីថ្ងៃទី7ដល់ថ្ងៃទី8ខែមេសាឆ្នាំ2006ហើយនៅថ្ងៃទី13ខែធ្នូឆ្នាំ2010ប្រទេសទាំងពីរបានដំឡើងទៅជាកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទៅកាន់រដ្ឋធានីប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី13ដល់ថ្ងៃទី17ខែធ្នូឆ្នាំ2010នៅថ្ងៃទី28ខែមេសាឆ្នាំ2019ប្រទេសទាំងពីរកម្ពុជាចិនបានចុះហត្ថលេខាលើផែនការសកម្មភាពដើម្បីបង្កើតជាសហគមន៍ជោគវាសនារួមកម្ពុជាចិនហើយនៅក្នុងឱកាសនោះផងដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមក្នុងវេទិកាខ្សែក្រវ៉ាត់និងផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិលើកទី2ចាប់ពីថ្ងៃទី25ដល់ថ្ងៃទី29ខែមេសាឆ្នាំ2019នៅទីក្រុងប៉េកាំងប្រទេសចិននៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នៅក្នុងឱកាសដំណើរអញ្ជើញទស្សនកិច្ចផ្លូវការរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសចិនចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023កម្ពុជានិងចិនបានឯកភាពបង្កើតក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រដោយមានវិស័យចំនួន6ទី1រួមមានកិច្ចសហប្រតិបត្តិការនយោបាយទី2គុណភាពនិងសមត្ថភាពផលិតទី3កសិកម្ម4ធម្មពល5សន្តិសុខនិង6ការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជននិងច្រករបៀងអភិវឌ្ឍឧស្សាហកម្មដើម្បីសម្រេចចក្ខុវិស័យអភិវឌ្ឍខេត្តព្រះសីហនុឲ្យទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងនិងច្រករបៀងមជ្ឈាមណ្ឌលអង្គរដើម្បីឲ្យទៅជាពលសេដ្ឋកិច្ចទី4
គ្របដណ្ដប់ខេត្តពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យនិងខេត្តប៉ៃលិនដែលសម្បូរត្រីស្រូវនិងទឹកនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2023ចិននិងកម្ពុជាបានចុះហត្ថលេខាលើផែនការសកម្មភាពការកសាងសហគមន៍ជោគវាសនារួមកម្ពុជាចិនក្នុងយុគសម័យថ្មីនៅក្នុងឱកាសនៃដំណើរទស្សនកិច្ចជាលើកដំបូងរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅកាន់ប្រទេសចិនកាលពីថ្ងៃទី14ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2023នៅថ្ងៃទី19ខែតុលាឆ្នាំ2023នៅក្នុងឱកាសនៃការអញ្ជើញចូលរួមក្នុងវេទិកាខ្សែក្រវ៉ាត់និងផ្លូវលើកទី3សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី16ដល់ថ្ងៃទី19ខែតុលាឆ្នាំ2023សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏បានជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំចិនហើយក្នុងជំនួបនោះឯកឧត្តមស៊ីជីនពីងថ្នាក់ដឹកនាំទាំងពីរគឺបានឯកភាពគ្នាកំណត់យកឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនកម្ពុជានិងចិនបានកំណត់យកឆ្នាំ2023ជាឆ្នាំមិត្តភាពកម្ពុជាចិនហើយចូលរួមប្រារព្ធពិធីអបអរសាទរជាច្រើនលើកដើម្បីស្វែងយល់គ្នាទៅវិញទៅមកនិងមិត្តភាពរវាងប្រទេសទាំងពីរកម្ពុជាចិនឲ្យកាន់តែស្និទ្ធស្នាលនិងរឹងមាំបន្ថែមទៀតឆ្នាំ2023កន្លងទៅនោះកម្ពុជាចិនក៏បានសហការគ្នារៀបចំនៅសកម្មភាពដ៏អធិកអធមជាច្រើនដើម្បីអបអរសាទរខួបលើកទី65ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរួមទាំងការផ្លាស់ប្តូរលិខិតជូនពររវាងថ្នាក់ដឹកនាំកំពូលនិងពិធីជប់លៀងដែលរៀបចំឡើងដោយស្ថានទូតនៃប្រទេសទាំងពីរផងដែរThank you.
这些家庭企业。在前方展柜中的这件文物是1957年包